แม่นมนังมวยประมาณนมมวยปรำร้อยมินอ้อยปลอกปลุยอ้อยติงชนเธอชันเธอจ้าไอ้ช่างไงแม่นมช่างไต่โกน้อยมันเด้งช่างเจริญเตนาเนี่ยสระเสรจำกาเจตทวเต่าน้อยแม่ชอบทลายเอ้ยแม่มันบ้านจอเต้เนาแต่ปรำร้อยวังเองโปรสกากีก็ทลายดงกีก็ทลายกันไรกีเจริญนะปีกไม่จ้อมันบ้านไม่ก็เหาะเอ้ยแม่มันบ้านก็เต้โกน้อยแม่ใหญ่ปิดปิดใส่ฮะนี่คือเชียสลับปะแบบจับจงชวนเพลี้ยมโดยตัวนังใหญ่ใหญ่เอ้ยพุ่มพวงเอ้ยดวงแม่ไม่ไล่กำเบ็ดไหนก็ไก่ดะใดมีอ้อนนะใส่เอ้ยติงโอ้บอบโอนเนี่ยบอบโอนเคยหยอดอันนี้แกให้ตะก้าวไหมอ่ะจ้าตะก้าวนี่อันนี้หมกอันนี้บานในทางกับไรเติมกับเชี่ยหมกตะก้าวบ่าอันนี้ตะปุตะเกาอีกอันนั้นแกให้ตะก้าวไหมเนาะตะก้าวนมกลมนมกลมส้มบางปอนมวยอันจืดมวยจุยติงนมขยมกระจับทำไมดอยมีตาดอยประไนจุยติงขยมพังบางปอนมอปีจำงายเอ้ยยมกันดิดยมเอ้ยตัวลวงบางปอนจังพลวกกับบ้านแดมินเอานี่แค่ใครยังหน้าเมียนตำไรปรำร้อยก็โยมินเศร้าเอ้ยกันไรทงวนทั้งเอ้ยก่อนเอ้ยจุยติงมาได้เอ้ยพังเอ้ยก่อนปีนี้เฮ้ยนุ่มดาทำไมคนติงมุ้ยปีก็ใบยังหน้าก็ไว้ก็อ้อยแต่จุยติงพังอย่างนาใหญ่มันโรคก็ได้เลยงางเอ้ยก่อนเอ้ยอ้อยจุยเนติงใหญ่อ้อยจับได้อ้อยลื่นก่อนเอ้ยก่อนแม่นมนังมวยประมาณนมมวยปรำร้อยมินอ้อยปลอกปลุยอ้อยติงชนเธอชันเธอจ้าไอ้ไม่ก็ใบสมังตรังนานอก่อนเจ้าอ้อยสมานังใหญ่คำทมือรออ้อยบานหอบานภาษาหนังกีกลมอ้อยเน่าตำนีหนังได้เลยนะช่างไงให้แม่นมช่างไงไต่โกน้อยมันเด้งช่างไงเจริญเตนาเนี่ยสระเสรจำกาเจตทวเต่าน้อยแม่ชอบทลายเอ้ยแม่มันบ้านจอเต้เนาแต่ปรำร้อยวังเองโปรสกากีก็ทลายดงกีก็ทลายกันไรกีเจริญนะปีกไม่จ้อมันบ้านไม่ก็เหาะเอ้ยแม่มันบ้านก็เต้โกน้อยแม่ใหญ่ปิดไอ้แกแม่ปิดนึงใหญ่อ้อยปิดนู่เองก้อนเจ้าเตียงอ่างใหญ่ปิดเมนเฮ้ยมันบานก็เลยนะโอ้ยออกคนนะแม่โอ้ยบอบโอนเอ้ยปิดใส่ฮะนี่คือเชียสลับปะแบบจับจงชวนเพลี้ยมโดยตัวนังใหญ่โดยเอาไว้แต่บอบโอนบานตามด้านตุสนาคลิปวิดีโอตีมวยรุ่ยหายคือไม้จองบ่าไม้จองไม้เอ้ยจ้าขยมเติร์ตลือทำไมอดเมียนครัวซาอดทลบเมียนตาแม่ไหนไหมเฮ้ยมเมียนแต่ปีได้เดิมยมก็กึศสลับอ๋อก็จอโมปีลืมเตี้ยก็ลือเชี่ยมจังก็สลับนังตลาดอะไรเองโอ้แต่ไม่อดเมียนโกนจมูกตาเตะก็มีอันเติมจังโกนบูนปลอกเตะให้เจ้าโกนตนาอ๋อโกนตัวไทยอ๋อกี่บ้านปป่วนเฮยก็กี่น้ำครูซากี่เจ้ายมลือปีเนี่ยสกเนี่ยพูนทำไมเนยแต่ไอ้หนูสมาไม้อดเมียนครัวซาเตะเองปันเตโกนเบียบ้านปป่วนเฮยยมอ้อยกี่ตัวโรซีตามกันอ๋ออยู่เลยจังบ้านในท่าไม้เมียนโกนโปรจังบุญไอ้กี่เมียนครัวซากี่ใบอ๋อเฮยให้จังอะลือไม้เนยแต่ไอ้ที่ยมลือไปเชียร์บอลยัยทำไม้เนยแต่ไอ้สมาไม้อดทลบเมียนครัวซาเมียนตามเมียนไอ้ที่ให้ไม้เอ้ยกับวันเนี่ยจังยัยทำไม้เมียนตั้งปีจนวันน้ำมั้งยมเมียนตั้งปีเมียนโบราณเลยตั้งปีโบราณมั้งแม่ยมติ้งอ้อยแต่ปีโบราณโอ้ไม่คนจังสัวทานนั่นแค่ให้กับวันไอ้ข้าวตะเก้าจ้าตะเก้าไม่คนอาจสมยมมันเยอะบอกไม้ได้แต่ชมดักเลือบาดใดมือติดมั้งบอลกลมรอเคยนะเหมือนเงี้ยนี่แกให้ท่ากับวันโบราณโบราณจ้ามันแม่นสมัยอย่าเลยนะบอลเหมือนเงี้ยเคยเต้มันเงี้ยวัวมันเมียนจ้านานในซอยโดยไม้ปะบะด้อให้ไหมเต้มันปะบะเต้มาทำปะบะกลมด้อไอ้ไหม
បានទៅបានទេចាបានអូបើគេសុំដោះមើលម៉ែកុំឲ្យមើលណាតាមខ្ញុំម៉ែឲ្យមើលបានតែនេះផ្សេងសុំដោះក៏ខ្ញុំអោយដែរអោយតែត្រង់នឹងខ្ញុំអូអញ្ចឹងអូបងប្អូននេះបងប្អូនឃើញអត់អានេះគេហៅតកៅម៉ែចាតកៅនេះអានេះមកមុខអានេះបានន័យថាកន្លែងតើកាជាជាងមកមុខតកៅបាទអានេះតពុទៅក្រោយអាហ្នឹងគេហៅតកៅម៉ែណោះហៅតកៅអរគុណណាម៉ែដែលឲ្យខ្ញុំមែនណាហើយពាក្យបុរាណហៅតកៅម៉ែអរគុណណាដែលឲ្យខ្ញុំចាអរគុណចាបងប្អូននេះគឺជាកវលបុរាណតាមពិតគេមិនហៅកវលបុរាណទេគេហៅតកៅហើយអញ្ចឹងបានន័យថាតាំងពីនៅម្ដាយរបស់ម៉ែគាត់ទិញឲ្យម៉ែអូអញ្ចឹងបាននេះម៉ែតាំងនៅក្មេងៗបងខ្ញុំចេះច្រៀងបងខ្ញុំចេះច្រៀងដូចខ្ញុំក៏គាត់សុភាសិតគាត់រៀនសុភាសិតចាក៏ដល់តែពេលគាត់ចេះច្រៀងបានប្រាក់គាត់ទៅទិញនេះហើយទិញយកមកទុកអោយកូនចាគេអកប៉ុន្តែនេះអានេះកន្លែងទៅកន្លែងអានេះសតអានេះសតយ៉ាអានេះកន្លែងដែរកូនអានេះកន្លែងកូនទិញពីថៃមកចុះអានេះតាកន្លែងដែរអូមកដៃតែនឹងម៉ែពាក់កវលវិញអត់បាត់ម៉ែពាក់កវលវិញធ្វើនំម៉ែក៏បានបាទបងប្អូននេះគេហៅតកៅគឺបែបបុរាណមិនងាយនឹងបានឃើញទេដូចបានបញ្ជាក់ជូនបងប្អូនអរគ្នាថាពាក្យយ៉ាទៅពងនេះស្លឹកទៅជីកនេះអីគេម៉ែយ៉ាមិនពាក្យទៅក្នុងនេះវាមិនចេះពាក្យណាកូនក្មេងក្រោយវាពិបាកហ្នឹងមែនវាពិបាកតកៅពិបាកហ្នឹងហៅយ៉ាសន្ទូចយ៉ាហើយអូយហើយម៉ែកន្លែងចងសក់ម៉ែយកអីមកចងមើលបាយក្រោយតិចមើលខ្ញុំយកនេះសបាំងលូមើលម៉ែបាយក្រោយនេះសបាំងលូហើយយកសបាំងលោកមកចងសក់តែលក់វិតចោលក៏ខ្ញុំទៅជ្រៀងខ្លួនតែមិនលួចសបាំងលោកទេតែក្រមចាទេអូម៉ែឲ្យម៉ែវិតចោលក៏ខ្ញុំទៅទីទីបែបបុរាណតែម្ដងម៉ែចង់និយាយថាម៉ែមានខ្សែហូដូចថាខ្សែអំបូរម៉ែជាអ្នកសិល្បៈទេខ្សែអំបូរខ្ញុំបងខ្ញុំនេះអ្នកសិល្បៈដូចគ្នាប៉ុន្តែគិតជ្រៀងជាភាសាជ្រៀងអាយ៉ៃអូចាំម៉ែចេះអាយ៉ៃអត់គិតងើបហើយបងខ្ញុំនិយាយម៉ែចេះអាយ៉ៃអត់ខ្ញុំចេះតែនេះអាយ៉ៃភូមិភួងមើលសាក់បន្តិចមើលម៉ែអាយ៉ៃអើយភូមិភួងអើយដួងម៉ែមីឡៃកំបិតណាយក៏កាយដាក់ដៃមីអូនណាអើស្រីអើយទីងអូចាច្រៀងប៉ុណ្ណោះចាំមិនបានម៉ែចូលសិល្បៈរាល់ថ្ងៃម៉ែជាសិល្បៈបែបអីគេចង់និយាយថាមានវង់ភ្លេងអានោះគេចង់នេះអុយនេះត្រុតគេចង់អុយនេះបោះឈូងតើអូម៉ែចេះត្រុតទៀតទេគេមកសម្ភារអុយខ្ញុំនេះច្រៀងបាត់នេះឈូងតែបើរបាំត្រុតម៉ែចេះច្រៀងដែររបាំត្រុតខ្ញុំបានច្រៀងខ្ញុំរំតាមគេនឹប្រុសនេះហើយចង់បោះឈូងគេធ្វើម៉េចខ្ញុំបោះឈូងនេះស្រកស្រែគ្នាអេគេធ្វើម៉េចម៉ែនេះថាបោះអុយនឹប្រុសចាប់បាននេះប្រុសច្រៀងមកជួសអេបាទដល់អាស្រីចាប់បានស្រីច្រៀងទៅជួសហើយស្រីគេច្រៀងថាម៉េចស្រីច្រៀងហាអើហើយអើយខ្ញុំបោះជូងទៅបងអើយជូងបែកអើយជា5ខែ7អើយចូលឆ្នាំចាំចាប់មើលជូងអើយអូនអណាណូកែវពីអាសិល្បៈចម្រុះហ្មងអរគុណណាម៉ែអើយហើយម៉ែរាល់ថ្ងៃនៅតែឯងពិបាកទេម៉ែទេមានពិបាកអូខ្ញុំមើលចិត្តចង់ហូបក៏ខ្ញុំដាំហូបអញ្ចឹងបើចិត្តមិនចង់ហូបក៏ខ្ញុំដើរទៅបាទចុះកូនក៏ដែរខលមកលេងរាល់ថ្ងៃទេខខ្លះទៅមួយខែអុយគេខមកបើតែខ្ញុំមិនសូវរ៉ាប់គេដូចថាមិនសូវដេញរ៉ាប់បាទនេះដូចថាអ៊ីទេមកក៏ឯងអាឡៃតែដល់ទៅនេះទៅនោះក៏បានឃើញក៏ផត់ទៅចេះណាចុះរាល់ថ្ងៃម៉ែនៅមានបងប្អូនបកើតទេឬក៏មានតើបងប្អូនខ្ញុំនៅសន្រងប្រហែលអ្នក3នាក់នៅខាងប្រុសប្រហែលស្រីប្រហែលប្រុស2ស្រី1ជាបងប្អូនបកើតហើយម៉ែនៅនេះតើឯងចាឥឡូវអត់អីម៉ែទៅដាក់ស្ងោនំរបស់ម៉ែចោះមិនខានម៉ែទេហើយចង់និយាយថាម៉ែលក់នំលក់អីបើសល់លុយចាយមិនអស់អីចែកខ្ញុំចាយបានមែនណាចាបានតើអូយតាអរឯងមកស៊ូយ៉ាយ៉ាងចេះអចេះឆ្លាស់ហើយឲ្យតារឯងនេះបានទេសាមកឲ្យជួយទីងពូតនេះហូបនេះពូតខ្ញុំស្ងោមួយ10បាតណាឯង1 1000អូ1 1000ឲ្យលក់តាំងពីពោតទៀតចានេះខ្ញុំលឺរបស់គេទៅអូម៉ែស្ងោប្រហែលនាទីឆ្អិនអូมันយូរទេតែពុះក៏វាឆ្អិនអូបងប្អូននេះគឺម៉ែចងដែលបងប្អូនឃើញល្បីតាមបណ្ដាញសង្គមគាត់បាត់កែសិល្បៈចម្រុះគ្នាគឺចាប់ចុងជួនច្រៀងភ្លាមដូចអ្វីដែលបងប្អូនបានតាមដានទស្សនាហើយអត់មែនជាចម្រៀងដែលគេសរសេរបានហូប
រួមមកលេបាទម៉ែឥឡូវអត់មានអីជូនម៉ែច្រើនទេបើម៉ែថាមានលុយចាយហើយខ្ញុំមានពេលណាបើខ្ញុំធ្វើតែនំចេះអីលឺថាកូនចុះម៉ែថាអញ្ចឹងចាំមិនលឺខ្ញុំជ្រៀងថាកូនក្ដុំយកដែរដាក់លើទ្រូងឯងកំព្រាទេអូទ្រូងអស់ទាំងគេមានគ្នាបាទទ្រូងម៉ែកំព្រាណូតែម្នាក់ឯងអូជូនម៉ែ 100000 រៀលម៉ែណាសាធុសូមជូនពរកូនឲ្យកូនរស់ស៊ីបានមានសម្បត្តិធនធានសម្បត្តិទាំង3ព្រមទាំងចៅប្រុសព្រមទាំងចៅស្រីសម្បត្តិទាំង3មានចិត្តជ្រះថ្លាសូមឲ្យបានសម្រេចដោយពាក្យមេថាសាធុសង្ខារយឺនយូរវែងឆ្ងាយសូមឲ្យផុតទុផុតនរកផង់ទាំងឡាយបានសក់ស្បាយដល់ព្រះនិព្វានហងសាធុសាធុសាធុបងប្អូនអរគ្នាបានឃើញទស្សនវិជ្ជារួមនឹងប្រវត្តិខ្លះពីម៉ែចងរួចហើយបងប្អូនបើចង់ជួបគាត់អញ្ជើញមកទីតាំងភូមិឃុំនេះគេហៅថាភូមិគូសង្កើយភូមិគូសង្កើយឃុំគូមនខាងស្រុកអំពើបាទខាងស្រុកអំពើខាងខេត្តឧត្តរមានជ័យបាទអញ្ចឹងបងប្អូនអាចអញ្ជើញមកគឺម៉ែគាត់នៅនឹងហើយបាត់លក្ខណៈថាសម្ដីសម្ដៅរបស់គាត់តាមបែបអ្នកស្រុកអ្នកដូចថាជនបទនៅតំបន់នឹងដោយផ្ទាល់ពីរសមកបែបបងប្អូនអរគ្នាអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូបាទអរគុណដល់ផលិតផល Deva Plus បងប្អូនដែលមានបញ្ហាសុខភាពកាពះពោះវៀនមេរោគក្នុងថ្លើមជាតិពុលក្នុងថ្លើមបញ្ហាក្តៅក្នុងឬក៏ធុំក្លិនមិនល្អចាញ់ពីខាងក្នុងមកហើយបងប្អូនងូតទឹកដុសធ្មេញយ៉ាងម៉េចក៏មិនបាត់ដែរដោយសារហ្នឹងក្លិនវាពីខាងក្នុងអញ្ចឹងមិនបាច់បារម្ភទេបងប្អូនប្រើប្រាស់ផលិតផល Deva Plus នាំចូលផ្ដាច់មុខដោយក្រុមហ៊ុន Eligo ហើយជាផលិតផលសុទ្ធរបស់សហរដ្ឋអាមេរិកបងប្អូនណាអាចរកទិញបានគ្រប់តំណែងចែកចាយទូទាំងព្រះរាជាណាចក្រកម្ពុជាហើយបងប្អូនអាចតាក់ទងទៅកាន់ក្រុមហ៊ុន Deva Plus បានខណៈនេះខ្ញុំបាទភក្ត្រារួមជាមួយនឹងម៉ែចងបាទសូមអរគុណសូមជម្រាបលា